សួស្តីហ្វេនហ្វេនពុកម៉ែបងប្អូនជាទីស្រឡាញ់បាយលីណាមួយថ្ងៃនឹកអត់នឹកលីណាដែរទេអូលីណាមកវិញដែរអត់ខ្លាចអីសោះតដែរមកសក់ក៏តដែរកាត់តែខ្លួនក៏តដែរអត់ពាក់ក្បាលក៏តដែរអូយអត់មានដូរតណាសោះហ្មងអត់ដូរតណាទេបងប្អូនណានៅតែដដែលចិត្តក៏នៅតែដដែលចិត្តស្មោះចិត្តល្អនៅតែដដែលអត់ទៅណាទេចានឹកបងប្អូនមែនទេប្រហែលថ្ងៃនឹងអ្នកនរដឹងហើយណោអ្នកតាមដល់ភ័យរបស់ខ្ញុំដឹងហើយថាខ្ញុំរវល់ទៅណាចាហើយក៏តែងតែនឹកដល់แฟนៗទាំងអស់គ្នាថាអូយអត់មានអីដាក់អត់មានអីដាក់ page ទេអត់មានអីមានជីវិតអូអីដើម្បីឲ្យ fan មានអ្វីដែលទស្សនាកុំឲ្យអត់សុខកុំឲ្យបាត់មុខលីណាយូអញ្ចឹងហើយក៏ចេះតែដាក់វីដេអូការវីដេអូអីទៅដើម្បីកុំឲ្យ fan បាត់មុខលីណាយូហើយឆ្ងល់ថាទៅណាហើយនឹកអីអញ្ចឹងណាហើយក៏ជាការផ្លាស់ប្ដូរអារម្មណ៍កំសាន្តអីផ្សេងៗជូន fan ផងដែរចាហើយឥឡូវនេះមកដល់ផ្ទះវិញហើយចាត្រឡប់មកដល់ផ្ទះវិញហើយអត់ដឹងតែចែកគីអីទៀតចាដឹងតែចែកគីអីទេណាថ្ងៃហ្នឹងចេញមកគឺអត់ដឹងតែចែកគីអីទេគឺមកលក្ខណៈនិយាយលេងមួយ fan ចាអញ្ចឹង fan comment ចាបងប្អូនទាំងអស់គ្នា complete comment ក្នុង video មួយនេះថាចង់បានអីគេព្រោះខ្ញុំអត់ដឹងតែចែកអីទេអ្នកទាំងអស់គ្នាដឹងស្រាប់ហើយ video ខ្ញុំចែករំលែកមានច្រើនមែនទែនច្រើន video មកហើយ key set ល្អៗចែកទៅសឹងនឹងអស់ហើយចាមិនដឹងថានៅខ្វះត្រង់ណាចំណុចណាដែលបងប្អូនមិនទាន់ដឹងទេអញ្ចឹងខ្ញុំឲ្យបងប្អូន comment ណា comment ក្នុង video នេះមកថាចង់បានអីគេចង់បានគីមួយណានៅតាក់ត្រង់ណានៅមិនច្បាស់ត្រង់ណានៅមិនយល់ត្រង់ណាសូមខមមិននៅក្នុងវីដេអូនេះចុះហើយខ្ញុំនឹងធ្វើវីដេអូបកស្រាយជាបន្តបន្ទាប់នៅវីដេអូក្រោយៗទៀតចឹងណាហ្នឹងហើយអញ្ចឹងវីដេអូនេះគឺអត់ដឹងថាចែកគីអីទេផ្លិចហើយហើយម្យ៉ាងកាលណាដែលអត់នៅក្នុងលូគឺផ្លិចហើយចាអត់នៅក្នុងលូគឺអត់បាននៅជាមួយខ្លួនឯងគឺអត់បានមានអាយឌីទេដូចខ្ញុំនិយាយសារមុនចឹងកាលនៅក្នុងលូគឺធ្វើឲ្យយើងមានអាយឌីថ្មីថ្មីអាប់ដេតមករហូតអានេះគេហៅថាដូចចក្រវាលផ្ដល់ idea មកថ្មីថ្មីឲ្យយើងធ្វើនេះធ្វើនោះដឹងថានិយាយពីអីពីអីចឹងណាដល់តែពេលដែលយើងអាចបាននៅក្នុងលូទេគឺយើងអត់ដឹងថាត្រូវនិយាយពីអីធ្វើអីទេចាមានន័យថាយើងមិនបាននៅជាមួយខ្លួនឯងយើងអត់មានការសមាធិហ្នឹងហើយទោះជាយើងចេញទៅណាក៏ដោយការងារក៏ដោយស្អីក៏ដោយអីក៏ដោយមិនចេញធ្លាក់ផ្លូវអីក៏ដោយឲ្យតែយើងមិនបាននៅជាមួយខ្លួនឯងគឺយើងមិនមានភាពសមាធិគឺយើងមិនមាន idea ហើយចាអញ្ចឹងបានថាការដែលនៅជាមួយខ្លួនឯងគឺសំខាន់ខ្លាំងតែធ្វើម៉េចបើយើងមានធុរៈមែនថាដាច់ខាត់ត្រូវនៅជាមួយខ្លួនឯងអត់ចេញទៅក្រៅមិនទំនាក់ទំនងជាមួយបងប្អូនសាច់ញាតិមានកម្មវិធីអត់ចូលរួមអីទាំងអស់มันអាចទៅរួចទេហើយក៏មិនមែនអញ្ចឹងដែរចាយើងមិនអាចផ្ដាច់ខ្លួននៅម្នាក់ឯងដូចចូលក្នុងព្រៃបាត់ទេចាយើងនៅតែមានទំនាក់ទំនងមួយពុកម៉ែបងប្អូនធម្មតាមិត្តភក្តិសាច់ញាតិអីធម្មតាមានកម្មវិធីយើងទៅទៅចាយើងទៅទៅវាមានខុសអីចាគ្រាន់តែថាយើងវាបាននៅជាមួយខ្លួនឯងតែប៉ុណ្ណឹងប៉ុន្តែចិត្តរបស់យើងក៏នៅតែយើងនៅក្នុងលូបានកាយយើងមិនបាននៅក្នុងលូតែចិត្តយើងនៅក្នុងលូបានចាតនេសមាធិតិចទៅសូធោតិចទៅអីតិចទៅអញ្ចឹងទៅប្រូក្រាមអីតិចទៅគ្រាន់ថាវាមិនបានអញ្ចឹងបើសិនជាយើងមានភារកិច្ចចាំបាច់យើងទៅចោះយើងមិនជាបញ្ហាទេចាមិនមែនធ្វើឲ្យយើងដាច់ខ្លួន 100% នោះទេប៉ុន្តែបើសិនជាមិនមានភារកិច្ចចាំបាច់ទេអាហ្នឹងយើងត្រូវនៅក្នុងលូដើម្បីអភិវឌ្ឍខ្លួនឯងចាដូចពេលនេះអញ្ចឹងលីដាដឹងថាធ្វើអីទេអញ្ចឹងជួយខមមអ្នកមួយមកថាតើចង់បានអីអញ្ចឹងកុំភ្លេចណាខមមក្នុងវីដេអូមួយនេះដើម្បីទទួលបាននៅខីថ្មីថ្មីជាបន្តទៀតសូមអរគុណ Love you បន្តពីត្រឡប់មកពីការបងប្អូនវិញមកដល់ផ្ទះវិញកណ្ដាលយប់គឺបិទម៉ាស់យកតែម្ដងបងប្អូនហើយព្រោះថាទ្រាំអត់បានទេទៅដល់នឹងគឺថាយើងលាបម្សៅលាបអីរបស់គេអញ្ចឹងហើយធ្វើឲ្យមុខយើងស្ងួតសាហាវមែនទែនហើយឡើងមុនទៀតបងប្អូនណាឡើងមុនឡើងមកប៉ុណ្ណានៃលមាស់មុខឡើងស្ងួតមុខហ្មងហ្នឹងអញ្ចឹងហើយត្រូវតែរកជំនួយការជាបន្តគឺម៉ាស់ប្លូ